នេះខ្ញុំធ្វើម្ហូបគ្មានរោនឹកអីត្រូវថាធ្វើអីទេប្តីនេះគាត់រៀបចំគ្រឿងក្រៅយកមកឲ្យធ្វើតែម្ដងសួស្ដីបងប្អូនប្តីគាត់យកមាន់យកប៉ៅហ៊ឺយកពោះត្រីយកផ្កាកាត់ណាហ្នឹងយកមកទុកនៅខាងក្រៅឲ្យខ្ញុំស្រាប់ខ្ញុំសួរគាត់ថានឹកឃើញអីបានបោសាច់មាន់យកប៉ៅហ៊ឺអីហ្នឹងមកទុកនៅខាងក្រៅអញ្ចឹងគាត់ក៏ប្រាប់ខ្ញុំថាគាត់ចង់ញ៉ាំមុខម្ហូបអាមុខហ្នឹងអញ្ចឹងគាត់ក៏ប្រមូលគ្រឿងក្រៅហ្នឹងទុកនៅខាងក្រៅឲ្យខ្ញុំធ្វើឲ្យគាត់ញ៉ាំថាមុននឹងទៅរៀបចំលាងមាន់លាងអីហ្នឹងខ្ញុំមករៀបចំត្រាំកាពះត្រីហ្នឹងមុនសិនខ្ញុំដាក់កាពះត្រីហ្នឹងត្រាំទឹកនៅនឹងសិនទៅរួចហើយខ្ញុំមកលាងសាច់មាន់ហ្នឹងវិញម្ដងខ្ញុំលាងសាច់មាន់ហ្នឹងស្អាតខ្ញុំយកមាន់ហ្នឹងមកកាប់វាមកដុំទូចល្មមដែរទៅខ្ញុំកាត់សាច់មាន់ហ្នឹងរួចរាល់អស់ហើយខ្ញុំមកហាន់កាពះត្រីវិញម្ដងកាពះត្រីហ្នឹងខ្ញុំហាន់មកប្រទះល្មមដែរទៅរួចកាត់កាពះត្រីរួចហើយខ្ញុំក៏ទុកវានៅនឹងម្ដុំទៅរួចខ្ញុំមកកាត់ផ្កាកាត់ណាវិញម្ដងកាត់ណាមួយហ្នឹងរាងធំដែរអញ្ចឹងខ្ញុំកាត់វាប្រហែលជា4-5 ធាងទៅបានហើយខ្ញុំកាត់ផ្កាកាត់ណារួចហើយខ្ញុំក៏សក់ផ្កាកាត់ណាហ្នឹងតិចទៅសក់រួចខ្ញុំក៏កាត់វាជាដុំល្មមទៅរួចខ្ញុំក៏ត្រាំទឹកទុកនឹងម្ដុំសិនហើយខ្ញុំមករៀបចំឆាសាច់មាន់វិញម្ដងមុននឹងខ្ញុំទៅឆាសាច់មាន់ហ្នឹងខ្ញុំដាក់ខ្ទះដាក់ប្រេងលីងខ្ទឹមឲ្យឈ្ងុយបន្តិចរួចហើយទើបខ្ញុំចាក់សាច់មាន់ហ្នឹងចូលទៅឆាសាច់មាន់ហ្នឹងខ្ញុំឆាវាមកត្រឡប់2ត្រឡប់ចឹងទៅរួចខ្ញុំដាក់គ្រឿងទេសចូលទៅចារួចហើយគ្រឿងទេសថ្ងៃហ្នឹងខ្ញុំប្រើហ្នឹងមានតែម្សៅស៊ុបស្ករសនិងទឹកប៉ៅហ៊ឺនឹងឯងអត់ប្រើទឹកប្រេងខ្យងទេដោយសារតែទឹកប៉ៅហ៊ឺហ្នឹងវាមានជាតិដូចទឹកប្រេងខ្យងដែរហើយរួចហើយខ្ញុំឆាគ្រឿងហ្នឹងឲ្យវាសព្វចូលគ្នាចឹងទៅឆាវាមកស្ទុះធំទៅខ្ញុំហ្នឹងចាក់កាពះត្រីហ្នឹងចូលទៅខ្ញុំចាក់កាពះត្រីហ្នឹងចូលឆាមកត្រឡប់2ត្រឡប់ទៀតចឹងរួចហើយខ្ញុំក៏ចាក់ទឹកចូលទៅបន្តិចទៅឆាវាមកត្រឡប់2ត្រឡប់ទៀតខ្ញុំយកគ្របមកគ្របវាដើម្បីយើងមកងាស់ឲ្យសាច់ហ្នឹងហើយនឹងពោះត្រីហ្នឹងឲ្យវាឆ្អិនបានល្អក្រោយហ្នឹងខ្ញុំយកផ្កាកាត់ណាហ្នឹងទៅរៀបចូលនៅក្នុងសាច់ហ្នឹងទៅរួចហើយខ្ញុំគ្របវាមកស្ទុះទៅខ្ញុំចាក់ប៉ៅហ៊ឺហ្នឹងចូលចាក់ប៉ៅហ៊ឺចូលរួចហើយខ្ញុំក៏គ្របវាមកស្ទុះទៀតទៅតែប៉ុណ្្នឹងគឺថាឆ្អិនរួចរាល់ហើយអាហារពេលល្ងាចខ្ញុំ